យិនហោចំបាំងរុស្ស៊ីមួយគ្រឿងធ្លាក់នៅភៀនិរដីបណ្តាលឲ្យមនុស្សយ៉ាងហោចណាស់4នាក់ស្លាប់យិនហោចំបាំងរបស់រុស្ស៊ីមួយគ្រឿងបានធ្លាក់កាលពីថ្ងៃច័ន្ទទី17ខែតុលា ចូលទៅក្នុងตำบลលំនៅឋាននៃទីក្រុងយីសដែលជាទីក្រុងមួយនៅភ្នាក់ងារដីនៃប្រទេសរុស្ស៊ីក្បែរព្រំដែនជាមួយអ៊ុយក្រែននេះបតាមទីភ្នាក់ងារសាពលធម៌បានរាយការដោយដកស្រង់សម្ដីក្រសួងការបរទេសរុស្ស៊ីអញ្ញាធោះក្នុងตำบลបានបញ្ជាក់នៅលើកម្មវិធីផ្ញើសារ Telegram ថាយ៉ាងហោចណាស់មនុស្ស4នាក់បានស្លាប់នៅក្នុងឧបទ្ទហេតុនេះហើយ25នាក់ត្រូវបានបញ្ជូនទៅមន្ទីរពេទ្យអភិបាលตำบลលោក Vinaemen Kontrathev បានលើកឡើងថាឧបត្តិហេតុនោះបណ្ដាលឲ្យអាគីភ័យឆាប់ឆេះអាគីលុំនៅឋាន9ជាន់ប៉ុន្តែវាត្រូវបានទប់ស្កាត់និងស្ទើរតែត្រូវបានពន្លត់ទាំងស្រុងទីក្រុងយេស្ថិតនៅលើឈូងសមុទ្រតាហ្គានរងនៅលើសមុទ្រអាហ្សូវទល់មុខទីក្រុងមារុភូដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់រុស្ស៊ីទីក្រុងនេះមានប្រជាជនប្រមាណ85000នាក់ យោងតាមសេវាសង្គ្រោះបន្ទាន់ដែលបានដកស្រង់សម្ដីដោយទីភ្នាក់ងាររដ្ឋរបស់រុស្ស៊ីបានបង្ហាញថាអគីភៃបានឆាប់ឆេះដល់ជាន់ទី5ក្នុងចំណោម9ជាន់នៃអគារលំនៅឋានផ្ទៃខាងបានរីដាល់ដល់ជាង2000មេត្រាការ៉េរដ្ឋាភិបាលក្នុងតំបន់បានឲ្យដឹងថា មានមនុស្សប្រហែល600ជាធម្មតារស់នៅក្នុងអាគីក្រសួងការ بيه ជាតិរុស៊ីបានបញ្ជាក់ថានាថ្ងៃទី17ខែតុលាឆ្នាំ2022គណៈពេលដែលកំពុងហោះហើរដើម្បីអនុវត្តការហោះហើរវឹកហັດពីអកាសិយានដ្ឋានយូធៀនៅតំបន់យូធៀភាគខាងត្បូងយិនហោះស៊ូ34បានធ្លាក់យិនហោះនោះបានដំណើរការខុសប្រក្រតីបន្ទាប់ពីម៉ាស៊ីនមួយរបស់វាបានឆេះអមឡុងពេលហោះហើរក្រសួងបានបញ្បន្ថែមថានៅគន្លែងធ្លាក់យិនហោះស៊ូ សូ34នៅក្នុងទីលាននៃតំបន់លំនៅឋានប្រែងអន្តរិយរបស់យុនហោះបានឆេះ រូបភាពនៅលើប្រព័ន្ធផ្សព្វផ្សាយសង្គមបានបង្ហាញពីប្លុកលំនៅឋានសម័យសូវៀតដែលត្រូវបានឆាបឆេះដោយអណ្ដាតភ្លើងគណៈកម្មាធិការស៊ើបអង្កេតបានពិនិត្យលើអ ுக ្រិតកម្មធ្ងន់ធ្ងរបានលើកឡើងថាខ្លួនបានបើកការស៊ើបអង្កេតអ ுக ្រិតកម្មលើការធ្លាក់យន្តហោះនេះមែនទែនទៅគ្រោះថ្នាក់ដែលប្រព័ន្ធនឹងយន្តហោះស៊ីវិលនិងយន្តហោះចម្បាំងរបស់រុស្ស៊ីគឺជារឿងធម្មតាទេដែលជាធម្មតាບັນដាមុខ២បញ្ហាបច្ចេកទេសឬក៏ខំហុសរបស់មនុស្ស ខាង២ខែមិថុនាយន្តហោះយោធាមួយគ្រឿងបានធ្លាក់នៅទីក្រុងរីយ៉ាซាន់ភេរវករណេនៅទីក្រុងមូស្គូដែលបានសម្លាប់មនុស្ស៤នាក់និង៥នាក់ផ្សេងទៀតរងរបួសវាមានក្រាមឡើងបានប្រាប់ទីភ្នាក់ងារសាពតមានរដ្ឋរបស់រុស្ស៊ីតាសថា ប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនត្រូវបានគេជឿដំណឹងអំពីអគីភៃនេះហើយបានបញ្ជាឲ្យបដោជំនួយចាំបាច់ទាំងអស់ដល់ជនរងគ្រោះពីឧបតេហេតុយន្តហោះចម្បាំងនោះក៏បញ្ជាក់ថាចាប់តាំងពីការចាប់ផ្ដើមនៃការវាយបករបស់អ៊ុយក្រែននៅជុំវិញភ ieck ខាងត្បូងដែនអាកាសនៃប្រទេសរុស្ស៊ីត្រូវបានបិទ